វចូលបន្តទៀតបាទគឺ underground x secondo xdx បាទជាងអានឹងយើងត្រូវធ្វើតាមរួមនៅអង្គរាជផ្នែកបាទជាងអង្គរាជផ្នែកយើងមានគេអុយឌីវេបាទស្មើនឹងវេដេអុយវេគុនវេអុយជាងបាទនេះទៅបាត់ហើយឃើញហ្នឹងហើយគឺដល់វិញតាមប្រមឺនេះយើងបន្តអង្គរា x x x dx ហើយយើងនឹងបាននិយាយអានេះយើងតាំងឯណាក្នុងករណីនេះយើងតាំងអ៊ុយបាទព្រោះនេះអនុគមពហុភាជាមួយនឹង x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  បូក b ហ្នឹងចឹងយើងតាំងអ៊ុយស្មើនឹង x ហ្នឹងចឹងទិញបាន d អ៊ុយស្មើនឹង d x បាទចឹងឲ្យតែក្នុងរូបមុនពហុភាជាមួយនឹង x ពូយើងត្រូវតែតាំងអ៊ុយស្មើ xកំណត់ dv ស្មើនឹង s ក្នុង dx dx ជាទីមាន v ស្មើនឹង .s ក្នុង dx ជាទីមាន integral អុយ dv ស្មើនឹងអុយគុណ v .v d អុយបាទអញ្ចឹងយើងបានអុយគុណ v អុយយើងគឺមិនគឺ x បាទ v យើងគឺមិន .s ក្នុង dx v គឺ .s ក្នុង dx dx ខ្លាំងនេះបាទជានិបានជា .x x គុណ .x អាចខ្លះជាអង្គរានេះ .x គុណ .x នេះមេ .x ជាយាយខ្លះជា .x x គុណ .x អានេះ x គុណ .y .y បាទជាខ្លះជា x គុណ .y បូក c បាទអញ្ចឹងអង្គរានៃ x x គុណ .x គឺប៉ុណ្ណឹងបាទ b x បាទអញ្ចឹងជួយដល់ខបាទអន្តរការនៃ x x គុណ x លើទី d បាទចំណុចទៅពោលធៀបមួយ expo យើងត្រូវទៅតាំងអុយបាទស្មើជាមួយនឹង x ទីបាន d អុយស្មើនឹង dx dv បាទស្មើនឹង x គុណ x លើទី dx ទីបាន v ស្មើនឹង2 x គុណ x លើទីបាទពួកយើងមានរវៃមកចេញហើយណាចេញទីបានអន្តរការអុយ dv ស្មើអុយគុណ v ដល់អន្តរការនេះ v d អុយអុយយើងគឺមានបាន x បាទវេយើងគឺ2អឺសេគុណ x លើ2ដកអវេ2អឺសេគុណ x លើ2 d អុយគឺ d x បាទជាងខ្លាំងជា x គុណ2អឺសេគុណ x លើ2ដកនឹង2អានិក្រាមនៃអឺសេគុណ x លើ2 d នៃ x លើ2ជាងយើង
បាននេះខ្លះជា4ណាបាទ4ចូលទៅខ្ញុំបានជា 2xe second x 2បាទដកជាមួយនឹង 4e second x 2 oc ចាំតែចឹងប៉ុណ្ណឹងបាទគោអង្គក្រាមនៃ1ដក xe second x d អញ្ចឹងយើងតាំងទៀតហើយបាទយើងតាំងអុយស្មើនឹង1ដក x បាទយើងទីបាន d អុយស្មើនឹងដក d xd v បាទស្មើនឹង e x dx ទីទីបាន v ស្មើនឹង e x អញ្ចឹងផ្នែកនេះគូនអាចយល់បានច្រើនហើយព្រោះពីរួមវាបើសិនអពងមើលពីពងមកគេអាចយល់ច្រើនព្រោះនេះខ្ញុំរៀនបណ្ដាលឲ្យហើយបងទៅចេះអង្គក្រាលបានច្រើនហើយព្រោះនិយាយត្រង់ជាមួយនឹងអង្គក្រាលផ្នែកគឺអុយដេវីបាទបាទអញ្ចឹងយើងបានចូលដល់តបទៀតបាទនេះស្មើនឹងយមន្តជាអង្គក្រាលអុយដេវីស្មើនឹងអុយគុណវេដកវេដេអុយឡាអញ្ចឹងយាយស្មើនឹងអុយយើងមានស្រាប់ចំនួនមក1ដក x វេយើងមានអុយគុណ x ដកនៅអង្គក្រាលវេវេយើងអុយគុណ x ដែរដេអុយគឺដកដេ x អញ្ចឹងខ្លាចជា1ដក x គឺគុណ x បាទនេះដកដកបូកបាទចឹងខ្លាយជា1ដក x អឺសគុណ x បូកនឹង e សគុណ x បូក c ណាអូខេកដាកដាទេយើងចូលដល់ខបាទអង្គក្រាលនេះ3ដក 2x អឺសគុណ x d ចុះយតាងអុយបាទស្មើនឹង3ដក 2x ចឹងបាន d អុយស្មើនឹងដក 2xd v ស្មើនឹង e ស្គុណ x dx ចំណាន v ស្មើនឹង e ស្គុណ x ចំណាន integral oy dv បាទស្មើនឹងយើងរួមវាធម្មតាទេវាចេញមកបែបហ្នឹងណាអូខេចេញបាន oy ស្គុណ v ស្មើដែរក្នុងចំណុចនេះជាទីបានអុយដេវីណាហើយតោះយីគេបានចំនួនមកយីចំនួនអុយដេវីមកណាអុយយើងស្មើមិនអូខេអូខេអុយយើងស្មើនឹង 3.2x យើងសេចេសិនទៅអុយគុណដេវីអុយវេដល់វេដេអុយណាយើងបានអុយគុណវេអុយយើងគឺប្រហែល 3 ដល់ 2x ដល់ x ដល់អង្គក្រាលនេះដល់ x
គឺនេះខែជាដក2ដេនេះខែជាដកនៃ3ដក 2x អឺស្វាយគុំដក xដល់ដល់ចំបោកណាមានគេថា a second dot x នេះគេដាក់ពីរទៅគេនៃអានេះគេអាចចូលទៅជា dot x បានហ្នឹងអូខេបានអញ្ចឹងយើងអាចបត់សិនដែរបាទព្រោះមកលឿនពេកបាទយើងក៏នៅចំនួនអុយដេវីវីដេអុយអង្គក្រាមដងអង្គក្រាមវីដេអុយជាការស្រេចអូខេអញ្ចឹងបាទយើងធ្វើតែទេណាទេអញ្ចឹងឯងស្មានតោះស្មានជំនួយដក3មក 2x បាទ x ក៏ដក x មកជំនួយ 2 x ក៏ដក x មក 4 អូខេងោអានិរានៃ x ជំនួយលោនេះពេលនៃ 2x dx ជួយតាងអុយបាទស្មានហ្នឹងបាទជប៉ុនកំពុងពោលគ្នាជាមួយនឹងលោនេះពេលយើងតាងអូខេបាទចំពោះអង្គរា x គំនូនេះពេលនេះ x ចឹងយើងទៅតាមអូខេមកឃើញណាគឺតាមអុយស្មើនឹងម៉ាណោះកន្លែងនេះពោះពោះធៀបជាមួយនឹងលោកនេះដែរយើងតាមអុយស្មើនឹងចឹងយើងតាមអុយពោះអង្គរាគឺអុយនឹងឯងណាជើងនេះខ្លះទៅជឿលោកនេះពេលនៃ 2x ទីមានបេអុយស្មើនឹង 2x មានជាព្រីមបាទលើ 2x ជើងនេះខ្លះជា 2 លើ 2x ខ្លះជាមួយលើ x អឺ dv បាទនេះយកឯង dv ស្មើនឹង x dx បាទជើងនោះ dv ស្មើនឹង x រេលើ2ណាជាទីមកអង្គរាអុយទេវស្មើនឹងអុយគុំវដល់អង្គរាវទេអុយអឺជានេះខ្លាចជាអុយយើងមានស្រាប់គឺនោះនេះពេល2x វយើងគឺអេករេលើ2បាទដល់នឹងអេករេលើ2អឺនៃអុយគឺមួយលើ x បាទនេះនេះខ្លាចជា x រេ2មួយទៅនឹង 2x ដកនឹងអានិរាមនៃ x លើ2នៃ x ជើងខ្លាចជា x រេលើ2មួយទៅនឹង 2x ដកនឹងមួយលើ4 x រេរូប4នោះទៅតាមអូខេអា topic ងយើងអាចមើលទៅលើ
នឹងរ៉ាមនៃ x គុណនឹងនៃតានៃ x ដូចជាអីណាជាយតាងអុយស្នៅឡើងឡើងទៅចុះចំណុចសំខាន់នេះគឺតាងអុយតាងអុយស្នៅបានដែរណាអូខេយើងតាងអុយស្មើនឹងដើម្បីយើងងាយស្រួលសិនយើងគុំតន់តាងអុយដោយសារអីគឺសារគឺអាចសេនេះទៅជាដែរហើយវាក្រៅនៅ x គុណនឹង2បានលុយនៅក្រៅនៅ x យើងសេស្រួលមើលមកពីអាចចេញទៅក្រៅបានគុណនឹង x វិញចឹងយើងអាចតាមទៅតាងអុយស្មើនឹងដូនីពេន x ទៅទីបាន d u ស្មើនឹង x d x d v បានស្មើនឹង x d x ទីបាន v ស្មើនឹង x ត្រីលើ2ជួយទីបានអនិរា u d v ស្មើនឹង y គុណ v ដក v d u បានអញ្ចឹង y គុណ v u យើងគឺដូនីពេន xv យើងគឺ x រេនៅ2ដកនៅ x រេនៅ2បាទគុណជាមួយ d u គឺមួយនឹង x d x បាទចំណុចខ្លះជា x រេនៅ2មួយនឹងទៅនៃ x ដកអានេះខ្លះជាអនិរាលនៃមួយនឹង2គឺនឹង x d x អញ្ចឹងខ្លះជា x រេនៅ2ជាមួយនឹងទៅនៃ x ដកនឹងមួយនឹង4រេបាទមក C គឺបាទនេះណាយើងកាត់ចឹងមកជួដល់ឆអូអង្គរា x សុំដល់ x សុំ5 x ទីតាំងអុយស្មើណាThank you.
យើងតាមអ៊ុយស្មើនឹងអានេះតាមអ៊ុយស្មើ x បាទអញ្ចឹងទីបាន b អ៊ុយបាទស្មើនឹង b x គេ d v ស្មើនឹង e សុខុនដកលើ5 b x បាទអញ្ចឹងទីបាន v គឺជាអង្គក្រាមនៃ e សុខុនដកលើ5 d នៃដកលើ5អញ្ចឹងនេះយើងអាចហើយអូខេនេះយើងអាចគឺយើងសេវជាសំណុំតាមលួនគឺ x គឺចុះយើងទីបានជាអង្គក្រាមនៃលើសំណុំលើក្រាមដែលនៃដកលើក្រាមចានេះខ្លាចជាដក5ចុះនេះខ្លាចជាដក5នៃអឺសំណុំលើក្រាមបុកអានេះបុកស៊ីបងឡាននេះយើងគឺទីបានអង្គក្រាមអ៊ុយដូចវិញស្មើនឹង x វិញវិញដល់វិញ b អ៊ុយណាអ៊ុយយើងគឺប្រហែលដែរគឺ x វិញយើងគឺដល់5 x វិញដល់5ដល់អង្គក្រាមនៃ v ដែរអ៊ុយវិញយើងគឺនឹងដល់5 x វិញដល់5ដល់អ៊ុយគឺ b អ៊ុយអញ្ចឹងវាក្លាយជាដល់ x 5 x វិញដល់5ដកដកមកបានអង្គការនៃ5អឺសុខុនដល់5នៃនៃដល់5អឺដាក់យើងកំតនយើងដាក់ដេកអូខេហើយនេះគឺសម្រាប់សម្រាប់ដេកសិនបាទនេះជាបានជាដល់5អីអឺសិកុំមួយលើអឺលើ0.5អានេះយើងអាចបញ្ចូលទៅអឺ5ជាងក្រាមណា d នៃ0.5ចឹងនេះត្រូវដាក់អឺ0.5គេនេះអឺសិកុំ0.5ចឹងចឹងនេះបាន0.5 x អឺសិកុំ0.5អានេះ0.5អឺសិកុំដកមិនបានមកស៊ីទេតោះទីយើងធ្វើចោឆោចោតាំងអុយទៀតហ្នឹងតាំងតាំងយកតាំងអុយស្មើប៉ុន្មានបាទអង្គក្រាមដូចណៃសំខាន់នេះតាំងអុយត្រឹមត្រូវព្រោះអាចគេនេះបានបាទចឹងខ្ញុំទុកពេលបងគិតថាបងនឹងតាមរបៀបណាណាខ្ញុំយើងគិតចិត្តសិនទៅបាទបាទ
បាទអូខេតោះទៀតយើងនឹងបាទយើងបានអុយស្មារតីដែរបាទអញ្ចឹងសង្ឃឹមថាបងអាចទឹកបានខ្លះទៅណាវិធីបានដេអុយស្មារតី DX បាទទៅពេល DV បាទស្មារតីអឺសុំចិត្ត1 X V X បាទជាទីមានវេស្មារតី1លើ 0.1 អឺស្វ័យគុណ 0.1 X បាទជាទីបានអានេះរ៉ៅ DV បាទស្មារតីអុយគុណវេដល់ពេល DU បាទជាងអុយយើងគឺមាន X V យើងគឺមាន1លើ 0.1 អឺសេគុណ 0.1 X ដល់ V គឺ1លើ 0.1 អឺសេគុណ 0.1 X DU គឺ DX បាទតោះមកនេះបានជា x លើ 0.1 អឺសេគុណ 0.1 x នេះដកទម្លាក់មកវាជា 0.1 នៅលើជាការ៉េអឺសេគុណ 0.1 x បូក c ហ្នឹងគេបាក់នេះនេះជារ៉ាជោបាទជួយយំបានដែរជួយអង្គក្រាមនៃជួយជួយជួយកានិងរ៉ានៃអេកគុណនឹងរឹសនៃដក6អេបេអេកបាទស្មៃដែរឡើងជួយយតាងអុយស្មាមិនសំខាន់យតាងអុយបាទពួកអង្គក្រាមនេះផ្នែកតាងអុយឲ្យច្បាស់ពេលវាច្បាស់ត្រូវតែបាទជួនសិក្ខាកូនគិតបានខ្លះគឺតាមអុយស្មារតីដែរតាមមួយត្រូវគឺមានថាការធ្វើរបស់យើងត្រូវព្រោះអង្គក្រាមគឺសំខាន់មានព្រោះតាមអុយនោះThank you.
ទេរៀបបានមកដែរតែនេះក៏បានអីស្មានឹងបងអាចគិតខ្លួនឯងខ្លះទៅណាព្រោះនេះយើងបាទអុយមិនបានដេអុយស្មានឹងដេអិចអញ្ចឹងដេវស្មានឹងរឿងនៃអិចដល់6ដេអិចណាហើយនេះគេទីបានវស្មានឹងអង្គការនៃរឿងនៃអិចដល់6ដេអិចណាជាបានវេស្មើនឹងអង្គការនៃ x.6/12 ដែលនៃ x.6 ជាទីបានវេស្មើនឹង1/2 +1អានេះ x.6/12 +1អូខេតោះមកនេះយើងតម្លើងទៅលើឲ្យជា2/3 x.6/3/2ជាបានបូកសិតទេណាជាទីមានិកឡាជាអង្គការអុយដេវេស្មើអុយគុំវេដកអុយវេដេអុយវាហើយយើងចំនួនអុយចូលមកណាគឺជា x វេយើងគឺមិន2/3បាទ x ដក6 3/2អង្គការនៃ x ដក6វេដេអុយឡើងយកតទៅខាងនោះព្រោះដើម្បីងាយស្រួលនេះខ្លាចជាអុយគុណវេអុយយើងគឺមិនអិចមកវេទេវេអឺនេះទី3អិចមក6ស្វាយគុណវេទីដកវេវេយើងគឺទី3អិចដក6ស្វាយគុណវេទីអឺដេអុយដេអុយយើងគឺជាដេចាំថាជា2/3អិចអិចដក6ស្វាយគុណវេទីដក2/3នេះអានេះក្រៅនេះអិចដក6ស្វាយគុណវេទីនេះនេះអិចដក6ណាអាន2/3 x.6 ស្មើនឹង3/2ដក2/3 6ណា2មក1នេះបានជា x.6 ស្មើនឹង3/2 1មក4ចឹងយើងសម្រួលមកនេះ2/3 x.6 ស្មើនឹង3/2អានេះតម្លើងទៅលើអាចជា4/5/5 x.6ស្មើនឹង5/2 4អូខេយើងចូលដល់ឈរញោyou
chỗ nó nhớ bà nhớ cho bạn mình đây đó ok xin cảm tạ phụ anh cọt ra cọt tới phụ nhung trong cọt bên ơi trời nhớ đã ra được ra này ếch mình này mùi đỏ ếch để bị tạ trên xung khách đi tăng ôi chứ mà nó lại đi chứng là xung cương tập hôn ai cơ bản là ban mà đây tặng ban ối smart năng x ba nhưng mà để ối smart năng để x ba để vậy mà smart năng đưa mình mùi nó x để x trên tim màn huế smart năng mà nãy cứ smart để gram để rước mùi nó x để x ba rước cái chữ anh bài được chia mùi nó x anh x mà còn mùi được phí năng d để muối nó năng x ba anh x như đại nhạc đo bị một màu cái ba là huế xoa mà này như tìm ăn huế xoa đang đo lấy mũi lơ mũi được tí một mũi mũi đo x xoay con mũi được tí một mũi thì lấy xoa đang đo tí được mấy mũi đo lấy x xoay con mũi được tí
chứ như tin ban là anh được ra ôi đề vế mà nó ôi cùng vế đó vế vế ôi chẳng ôi dương cơ minh sẵn cứ ấy dương chúng nó ôi về máu về dương cơ minh dương rô khởi đi thì được bay mùi đó x mai cũng bay được bay anh được ra là đi lại chiếc đó được bay được bay mùi đó x mai cũng bay được bay à đề ôi đề ấy mà xong đề chúng ta phải chia đôi pi lần bảy x môi đôi x xoay con bảy lần pi đôi đôi một amigra này pi lần bảy nên môi đôi x xoay con bảy lần pi anh ấy giờ ai phải chôn môi đôi tứ và anh ấy giờ ai đôi con đường bốc trên đỏ và chúng ta chia đôi pi lần bảy x môi đôi x xoay con bảy lần pi đôi nâng ok, anh ấy khai được chia pi lần bảy, con đường mũi là bảy lần pi, một mũi anh ấy khai chia mũi đó x y con bảy lần pi, một mũi một xì. Khai được pi lần bảy anh ấy khai chia x khai chia mũi đó x y con bảy lần pi, đó anh ấy khai chia bốn là pram và pram mà, con mũi đó x y con pram là pi, một xì nhé. Ok, anh lấy dây chô mà nó chô nhiều đó không? Chú ba mẹ này lại nhiều đo khó với x ta mỗi bụng x bụng mỗi xoay cùng một vầy là để x ok kẻ vầy trông chứ đau nhúc là vui đi nè bạn chân như tàng ôi xoay vào chân sẵn Thank you.
បានអុយស្មានហ្នឹងអិចណាទីទីបានដេអុយស្មានដេអិចនេះវិញយើងបានជាអិចមក1ស្មានជុំ8ដេអិចទីទីបានវិញស្មានហ្នឹងអង្គការហ្នឹងណាជើងផ្លែជាអិចមក1ស្មានគុណ9ដាក់យកហ្មងចេះណាជួយទីអង្គការ2ដេវស្មានអុយគុណវិញដកវិញដេអុយបាទបាទចឹងយទីបាននេះអុយយើងដាក់ចូលមកបានជា x v យើងបានជា x លើ1សក9លើ9ដក v យើងគឺ x លើ1លើ9លើ9នេះដេដេដេបាទមកនេះ x ទៅតាម x លើ1សក9លើ9ដកនឹងនេះ1លើ9ជា1លើ10 x ស្មើលើ1សក10បាទបូក c ណាចឹងចម្លើយគឺប៉ុណ្ណឹងអញ្ចឹងច្រើនទេបាទជឿដល់ខបាទនេះក្រាននៃ x មក1គឺតាមនឹង x មក2ចូលទៅ1នៃ x ណាអញ្ចឹងសំខាន់អាការទៅនៃអីក្រានជួយតាមអុយបាទផ្នែកនេះតាមតាមអុយស្មារតីវិញស្មារតីតែសូពូវាមកដល់ណាយើងបានតាមអុយស្មើមិនដែរមកកន្លែងនេះអូអូ
ឃើញតាំងអុយស្មើនឹងបុក1យទីបានជា B អុយស្មើនឹង B អុយទេណាហើយតបេ B វិញស្មើនឹង X បុក2ស្មើនឹង1 D ជាទីបាន B ស្មើនឹង1លើ7 X បុក2ស្មើនឹង7ជាទីបានអតិក្រាអុយ D វិញបាទស្មើនឹង X គុណ B ដោះ B B អុយអុយយើងមានស្រាប់យើងគាត់នៅដាក់ X បុក1មកវិញយើងជាមួយនៅ7 x + 2 ស្មើនឹង7ណាតមកដកគេសិក្សាត្រង់ដែរចំណុចខាងជាអុយគុណ v អុយយើងគឺម៉េច x + 1v យើងគឺមួយនៅ7បាទ x + 2ស្មើនឹង7ដកនឹង v មួយនៅ7 x + 2ស្មើនឹង7វិញអុយយើងគឺតែ x បាទនេះខ្លាយជាមួយនឹង7 x + 1 x + 2ស្មើនឹង7ដកជាមួយនឹង1នៅ7គុណ1លើ8 x + 2ស្មើនឹង8គុណ + 4ណាអញ្ចឹងតម្លៃគឺប៉ុណ្ណឹងដកធដកជាមួយនឹងដកអង្គក្រាលនៃ x លើរីនៃ x + 2 dx បានតើស្មើប៉ុន្មានដែរកាលនេះជាយុតានអុយស្មើមិនមែនបាទនេះណាយុតានអុយស្មើនឹងប៉ុន្មានដែរនេះទេThank you.
ចុះយើងតាមអុយស្មើនឹង x បានណាចុះពីបានវាអុយស្មើនឹង x d v ស្មើនឹង1លើរុះ x ដក2 b ចុះពីបានវាស្មើនឹងជាងទីក្រៅនៅនឹងកន្លងគឺយើងបំពាក់អង្គការភាសាទៀតណាដើម្បីរកវាហ្នឹងគឺត្រូវរកអង្គការទៀតណាបាទបន្តទៀតយើងបានមិនដែរយើងបានអានិមានវេស្មើនឹងអានិក្រាមនៃនេះយកពីអានិហានជាអានិក្រាមនៃយកពីស្មើនឹងដកនេះពីខ្ញុំថាជាមួយលើដកមួយមុខមួយដកមួយនេះយកពីតាមដកនេះពីមួយមួយនេះខ្ល้ายជា2អានិអីដក2ស្មើនឹងមួយលើ2បាទចំទៀតយើងបានយើងបានអង្គក្រាមនេះថាអុយទី2ស្មើនឹងអុយទី2រកវាទីអុយចំអុយយើងមានស្រាប់បាទ x បាទវាយើងក៏មានស្រាប់ដែរហើយវាយើងក៏រកឃើញនេះបាទ2យក2ស្មើនឹង2អង្គក្រាមនេះវាណាវាគឺនឹងទីតាមដក2ស្មើនឹង1ទីមើលនេះ x ណាចានេះខ្លាយជា 2x x ដក2ស្មើនឹង1ទីអានេះបាន2ស្មើនឹង1លើ2បូក1នេះ x ដក2ស្មើនឹង3លើ2ទាំងរងទេមើលច្រើនទេ 2x តាមនឹង x ដក2ស្មើនឹង1លើ2នេះកណ្ដាលវិញ4លើ3 x ដក2ស្មើនឹង4លើ2បូក4បាទដាក់បូក4ខាងក្រោមចឹងបងនេះបាទចូលទៀតយើងបានមិនដែរយើងបានជួបបានជួបណោដូឌូដូធូធូណោបាទហើយនេះរាងនៃ x លើរឿងនៃ tx បូក1ដែរអញ្ចឹងយើងតាងអុយអញ្ចឹងសំខាន់យើងតាងអុយហ្នឹងហើយតាងអុយស្មើប៉ុន្មានណាthank you.
tang ui sma ma dai ba dai ni ye tang ui sma nung x ba chung ye ban de ui sma nung de x ba ba che de v yu ye tang de v chung ye tang v chư mùi lưu nê kì x mùi mùi đê x ba chi chi ban v sma nung ăn được ra là đang thành đó có thể chân ở một thằng đang hiệu quả đây tình bàn với mà nâng ăn được ra này đê này kỳ ếch buộc muối nữ rưu này kỳ ếch buộc muối mà còn tay là đê với phi chứ như chạy phi thôi mà chứ mà nó chỉ mùi là phi và nếu ăn được ra này kỳ ếch buộc muối xoay con mùi là phi đê này kỳ ếch buộc muối chúng mình khai chi mùi lục phi con đường mùi lương mùi lục phi bột mùi phi ếch bột mùi xoay con mùi lục phi bột mùi bột xì nát chi thì mà lít và làm cái lửa ban chỉ phi cạnh mùi này ở là sao mùi lửa quay và sau phi ếch bột mùi xoay con mùi lục phi bột xì tôm tiệt thu nò và cho nó nò hơn đó chứ như thời tang ôi sao mà nó như tang ôi sma ở đây là nhìn nhất chân là như tang ôi sma cho mùi năng ekre đó mùi dùng thật tang thủ thiên ngày sport như tang thủ thiên năng chứ tìm ăn để ôi sma năng bị ếch để ếch chứ như tìm ăn để vế sma năng ơi sẵn đó ếch để ếch tìm ăn vế sma năng đó ơi sẵn đó ếch chứ mà tìm ăn để ra ôi để vế sma năng ơi sẵn vế đó vế để ôi ôi dương nguyên sắp mà dương phơ tra tra tới đồng hành của nó đó ơn xung đó ích đó nì ơn xung đó ích đê ôi chú bì ích để trên đi khai chiếc đó ích rê ơn xung đó ích đó bốc còn đi ra đó ích nì đi trên đó tra bán phương nâng ích đế ích chứ là lại lý hữu tang mà toàn tiền á thì
តាមអុយព្រោះវាមានជាប់អានិក្រាមតាមអុយស្មារតីអុយទីម៉ាន់ដេអុយស្មារតីអិចវេវេបាទស្មារតីអុយស្មារតីអិចទេអិចទីម៉ាន់វេស្មារតីដកអុយស្មារតីអិចជាងយុបាននេះអានិក្រាមអុយដេវេស្មារតីអុយគុណវេដកវេគុណឹងអុយបាទចឹងអុយយើងមានស្រាប់អិចបាទវេយើងក៏មានដែរអឺវេយើងក៏មានដាក់នេះមកបាទហើយដេអុយដេអុយគឺដេអីហ្នឹងបាទចឹងក្នុងករណីនេះយើងទៅដល់អង្គការនៅផ្នែកយើងតធ្វើ2តង់ធ្វើ2តង់ហ្នឹងគឺមានថាយើងបដាច់មួយមួយមកដើម្បីឲ្យចេញជាចម្លើយបាទចឹងយើងបាននេះខ្លះជាស្មើនឹងដកនេះអិចនេះស្មើដកអិចដកដកបូកឬស្មើដកអិចទេចឹងខ្លះជាដកអិចឬស្មើដកអិចដកនេះឬស្មើដកអិចអូខេចឹងយើងបាននេះអង្គការផ្នែកធំរបស់យើងបាទនេះយើងបានទៅជាដកអិចទៅជារេឬស្មើដកអិចបូកនឹង2អានេះយើងចំនួននេះចូលដល់ដល់មកអឺស្គុនដល់ x ដល់អឺស្គុនដល់ x បូក c បាទយើងដាក់បូក c គេនោះផងអញ្ចឹងយើងបាននេះខ្លះជាដល់2ដល់ x ក្រេអឺស្គុនដល់ x ដល់2 x អឺស្គុនដល់ x ដល់2អឺស្គុនដល់ x បូក c ណាโอเคนะนอมานอให้ต่อเด้อันดิกราวนี่เอกเรเออสมคุณ 3x นะเด้อจังอยู่ตางอุ้ยสมมาบ่าจังกลายนี้เอาไว้ที่จังสิคันที่เพิ่นสกอร์ตัวอีบ่าชัวร
ើយយតាងឥឡូវនេះយតាងអុយស្មើជាមួយនឹង x ត្រេបាទទីបានដេអុយស្មើនឹង 2x ដេអុយបាទចំណុចទៅមក dv ស្មើជាមួយនឹង e 8x dx វាទីបាន v ស្មើនឹង1លើ3 e 8x បាទទីបានអានពីក្រៅអុយ dv ស្មើអុយគុណ v ដល់ v d អុយបាទចឹងអុយយើងគឺស្មើបាន x រេបាទអើវាយើងគឺ1លើ3អឺស្គុន 3x បាទដល់1លើ3អឺស្គុន 3x អឺនៅខ្លៅជា 2x dx អឺយើងបន្តចាំមកហ្នឹងចាំរហ័សត្រឹមហ្នឹងឯងយើងបានលេខការជាបាយត្រៃអេសបាយអេអនុក្រាលជា2លើ3អនុក្រាលនៃអេសអេសបាយអេសនេះចូលយើងកានីមានសាទេអញ្ចឹងយើងអនុក្រាលអេសអេសបាយអេសនេះយើងតាងអ៊ុយស្មើជាមួយនឹងអេសនិយាយបានដេអ៊ុយស្មើនឹងដេអេសអេសស្មើនឹងអេសបាយអេសដែល x ទី3បាន v ស្មើនឹង1លើ3គឺស្មើនឹង x បានចឹងបានអរិរា y ទី v ស្មើនឹង v គុណ v ដល់ v d u y អុយយើងគឺ x ដល់ v យើងគឺ1លើ3គឺស្មើនឹង x v យើងគឺ1លើ3គឺស្មើនឹង x d u y គឺយើង dx ហ្នឹងណាគឺថាជា1លើ3គឺស្មើនឹង 3x ដល់1លើ9គឺស្មើនឹង 3x + c តោះមកយើងចំណុចនេះបាទអនិការនៃ x រេ x គុណ 3x dx ស្មើនឹង1លើ3 x រេ x គុណ 3x យក2លើ3 x លើ3 x គុណ 3x យក1លើ9 x គុណ 3x មក c ចានេះខែជា1លើ3 x រេ x គុណ 3x យកអនេះខែជា2លើ9 x x គុណ 3xមកជាមួយមកជាមួយនឹង227 x + 3x + 4 + 4 អូខេអញ្ចឹងយើងសម្រាប់ត្រឹមហ្នឹងហើយយើងចាំបន្តទៅក្រោយទៀតyou
Okay.